ដែលសុំមិនបញ្ចេញឈ្មោះបានប្រាប់ទីភ្នាក់ងារព័ត៌មានរយទើសថានៅថ្ងៃសុខមនុស្សបីនាក់ត្រូវបានសម្លាប់និងជាច្រើននាក់ទៀតបានរងរបួសនៅទីក្រុងមីយាកនៃប្រទេសមីយ៉ាន់ម៉ា Well, we stand in total solidarity. ប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជេអ៊ីនបានចេញនៅការរិះគន់ដ៏កម្រមួយចំពោះក្រុងព្យុងយ៉ាងនៅថ្ងៃសុក្របន្ទាប់ពីមានការបញ្ជាក់ថាកូរ៉េខាងជើងបានសាកល្បងបាញ់មីស៊ីល រដ្ឋមន្ត្រីការពារជាតិកូរ៉េខាងត្បូងលោកស៊ូវកបានជួបពិភាក្សាជាមួយសមាភិកឥណ្ឌារបស់លោកគឺលោករាជនាថសិង្ហនៅទីក្រុងញូដេលីនៅថ្ងៃសុក្រដើម្បីលើកស្ទួយចំណងការពារជាតិរវាងប្រទេសទាំងពីរ